សំណួរនឹងគេសួរខ្ញុំគ្រប់តែគ្នាគេថាខ្ញុំពីដើមខ្ញុំគិតថាអាយុ40 plus ខ្ញុំធ្វើនយោបាយដល់40 plus អាពតចូលទៅណាដូច្នេះអស់ខ្ញុំគិតថាពីទូខ្ញុំកំប្រឹងរៀនដល់ហើយរត់ត្រប់ចាស់បន្តិចទៅឬខ្ញុំទៅវត្តឬខ្ញុំធ្វើនយោបាយដើម្បីស្រោចស្រង់ស្រុកខ្ញុំដល់ឃើញស្រុកវេទនីខ្ញុំទ្រាំលែងបានទីមួយខ្ញុំប្រាថ្នាទៅនៅធ្វើ retirement នៅ Florida ទៅរកផ្ទះបានដីបានអីហើយមិនសុខមិនសាប់ទេទៅស្រុកខ្មែរទី2ដូរថាទៅនៅ Key West ដូចស្រួលចង់មិនចាប់ដូរយកបាល់ទៅស្រុកខ្មែរម្ដងទៀតទៅឃើញអ្នកស្រុកវេទនីពេកខ្ញុំថាអោះខ្ញុំចាស់ហើយបើអាចជួយគេបានហាក់ដូចជាអំបិលមកក្តាប់ដាក់ក្នុងទឹកមកពីងទៅតើប្រៃឡែវឡែវទេអាហ្នឹងជាបំណងខ្ញុំខ្ញុំគ្មានប្រាថ្នាអីទៅធ្វើធំរលលុយរកអីទៀតទេហើយបើប៉ះសិនជាបងប្អូនទាំងអស់យល់ថាអ្នកទៅធ្វើនយោបាយពី93មកឃើញថាអូទៅសេវាសិទ្ធិរត់ទ្របឥឡូវគេនៅតែចោតថាលោកទ្របទ្របធ្វើអីយកលុយមកធ្វើអីទៀតខ្ញុំអត់មានប្រាថ្នាអីចង់ទេខ្ញុំប្រាថ្នាគ្រាន់ធ្វើម៉េចខ្ញុំស្លាប់ទៅបានជួយជាតិខ្ញុំបានបន្តិចមិនបានប្រមាណក៏ខ្ញុំអស់ចិត្តដែរបាទអាហ្នឹងជាកំណត់ខ្ញុំបាទនេះគឺជាចំណុចមួយដែលខ្ញុំសូមកោតសរសើរដល់លោកវិជ្ជបណ្ឌិតដែលមានវ័យចំណាស់ហើយដែលត្រូវការពេលវេលាសម្រាប់គឺចូលនិវត្តហើយរស់នៅដោយសុខសន្តិភាពជាជាងធ្វើដូច្នេះលោកបានទៅស្រុកខ្មែរទៅជួយប្រទេសខ្មែរយើងនៅជីវិតចុងក្រោយរបស់លោកនេះគឺជាការដឹងគុណរបស់ខ្ញុំដ៏ខ្លាំងដែលជាក្នុងនាមជាក្មេងជំនាន់ក្រោយបាទហើយជាចុងក្រោយគឺខ្ញុំសូមសួរដល់លោកវិជ្ជបណ្ឌិតអំពីដំណើរទស្សនកិច្ចរបស់ប្រធានគណៈបក្សសិទ្ធិមនុស្សគឺលោកអាយដាមកឹមសខាមកទីក្រុង Lowell យើងតើលោកអាចលោកបណ្ឌិតអាចជួយផ្សព្វផ្សាយនៅព័ត៌មាននេះជួយជម្រាបដល់អស់លោកស្រីទស្សនិកជនរបស់យើងឲ្យបានជ្រាបថានៅពេលណាដែលអាយដាមកឹមសខានឹងអញ្ជើញមកបាទខ្ញុំជម្រាបទាំងអស់ដើម្បីឲ្យស្រួលយល់ថាម៉េចបានលោកកឹមសខាមកដើរលេងមកដើរលេងឬមួយមកបំពេញភារកិច្ចគេមើលឃើញថាដើរលេងណាបាទភារកិច្ចគាត់គឺថាយើងបានសន្យាជាមួយអ្នកស្រុកយើងបោះឆ្នោតដូរមិនខំព្រោះមិនខំនឹងវាពុកអរួយហើយយើងចង់ដូរដាក់មិនខំសិទ្ធិមនុស្សដែលវប្បធម៌យើងនិយាយថាដូរមិនខំបម្រើប៉ាដាក់មិនខំបម្រើរាដូរមិនខំផ្កាពីថៅកែដាក់មិនខំការពីរាដូរមិនខំមុខប្រាក់ដាក់មិនខំសិទ្ធិមនុស្សគេថាបានន័យថាយើងយកមនុស្សស្អាតស្អំពេលដែលយើងនិយាយចឹងហើយយើងសន្យាជាមួយអ្នកស្រុកថាបើប្រសិនជាបងប្អូនបោះឆ្នោតមិនខំសិទ្ធិមនុស្សយើងនឹងជូនអីយើងកែប្រែរបៀបធ្វើការក្នុងឃុំកុំឲ្យពុកអលួយគ្រាន់តែបន់ធ្វើបន់ខ្មោចក៏ឲ្យលុយគេដែរក៏បានគេធ្វើកដាឲ្យយើងត្រូវទិញកុំព្យូទ័រទិញ laptop ឬកុំព្យូទ័រ printer អីដាក់ដើម្បីឲ្យមិនឃុំធ្វើការបានស្រួលទី1ទី2យើងត្រូវឲ្យមិនឃុំទៅរៀនស្រុកក្រៅដូចស្រុកបារាំងអាមេរិកអូស្ត្រាលីកាណាដាទី3គឺថាយើងត្រូវរឡាន1ដើម្បីជួយអ្នកស្រុកដើម្បីដឹកអ្នកជំងឺពីស្រុកកន្លែងមិនមានអីដឹកជួនកាលអ្នកជំងឺស្លាប់នៅដោយសារអត់អីដឹកយើងទិញឡានជួនអ្នកស្រុកដោយហេតុតែគណៈបកយើងមិនមានលុយប្រធានគាត់ទៅហើយគាត់ត្រូវចេញមកក្រៅដើម្បីដូចយើងលោអញ្ចឹងគឺថាត្រូវទទួលខុសត្រូវមិនខំមួយ sponsor មិនខំមួយគិតជាលុយដល់ប្រហែល7000ដើម្បីទិញកុំព្យូទ័រទិញឡានហើយឲ្យមិនខំមករៀនសូត្រមើលគេឯងមុនចុងក្រោយគឺឡានហ្នឹងគឺសម្រាប់ប្រើនៅក្នុងឃុំហ្នឹងតែមិនមែនសម្រាប់តែអ្នកដែលចូលក្នុងបកប្រជាមែនទេជាទូទៅមនុស្សឯងជាទូទៅណាជាទូទៅដូច្នេះអានេះគឺជាទ្រព្យសម្បត្តិរបស់ឃុំតែមូលតែម្ដងបាទហើយជាចុងក្រោយដោយសារពេលវេលាយើងអស់ហើយខ្ញុំសូមអញ្ជើញលោកបណ្ឌិតបើសិនជាមានសារអីចុងក្រោយដើម្បីផ្ញើទៅដល់អស់លោកលោកស្រីទូទស្សនិកជនរបស់យើងសូមអញ្ជើញបាទខ្ញុំសូម
ជាទីបញ្ចប់ខ្ញុំសូមអរគុណវិទ្យុខ្មែរអាមេរិកទូទួសំឡេងខ្មែរអាមេរិកទូទួខ្មែរអាមេរិកសូមអរគុណបងប្អូនដែលស្ដាប់ខ្ញុំហើយនឹងសូមជម្រាបថាអាយដាមកឹមសុខាមកដល់ Lowell ថ្ងៃទី12គាត់នឹងធ្វើសន្និបាតជាមួយអ្នកស្រុកពីម៉ោង5រហូតដល់ម៉ោង11យប់ហើយគាត់នៅជាមួយយើងថ្ងៃអាទិត្យច័ន្ទគៀពុទ្ធដើម្បីរលួយកាទិញឡានជូនបងប្អូននៅស្រុកទាំង8-10ឃុំដែលជាប់ហើយនោះយើងមានកុំព្យូទ័រខ្លះហើយយើងទិញបានឡានខ្លះហើយប៉ុន្តែយើងនៅតែខ្វះពោះគណៈបកយើងជាគណៈបកក្រមិនមានលុយបបោដោយគណៈបកគេហើយគណៈបកគេធំគណៈបកគេយូរហើយយើងទៅកើត5ឆ្នាំបាទដូច្នេះខ្ញុំសូមអរគុណទីបញ្ចប់ដល់បងប្អូនទាំងអស់បាទសូមអរគុណដល់លោកបណ្ឌិតកៅសម្បត្តិដែលមានឱកាសដែលឆ្លៀតយកឱកាសដ៏មានតម្លៃរបស់លោកបាទមកចូលរួមនៅក្នុងកម្មវិធីទូរទស្សន៍សម្លេងខ្មែរអាមេរិកខាងរបស់យើងបាទហើយលំដាប់តទៅនេះខ្ញុំបាទសូមអញ្ជើញអស់លោកស្រីប្រិយសូមអភ័យទោសលំដាប់តទៅនេះខ្ញុំបាទសូមសម្រាប់មួយនាទីសិនហើយយើងមកវិលមកជួបអស់លោកលោកស្រីសាជាថ្មីម្ដងទៀតនៅក្នុងពេលដ៏ខ្លីបាទសូមអរគុណទូរទស្សន៍សម្លេងខ្មែរអាមេរិកសូមថ្លែងអំណរអគុណដល់អស់លោកលោកស្រីប្រិយមិត្តព្រមទាំងទូរទស្សន៍ជាតិទាំងអស់ដែលបានតាមដានកម្មវិធីយើងជារៀងរាល់ថ្ងៃច័ន្ទពីម៉ោង7ទៅដល់ម៉ោង9យប់ជាពិសេសយើងសូមអរគុណលោកលួយហាស្កាល់ព្រមទាំង Law Office of Louis Haskell គាត់បានគ្រប់គ្រងប៉ុស្តិ៍ទូរទស្សន៍យើងជាយូរអង្វែងហើយបន្តមកទៀតប៉ុស្តិ៍ទូរទស្សន៍យើងក៏សូមថ្លែងអំណរអរគុណដល់លោក Louis Penn ព្រមទាំង Louis Penn USA Trading Inc. គាត់ក៏ជាអ្នកគ្រប់គ្រងប៉ុស្តិ៍ទូរទស្សន៍យើងតាំងពីដំបូងមកដល់ពេលនេះនៅពេលនេះដែរប៉ុស្តិ៍ទូរទស្សន៍យើងក៏សូមថ្លែងអំណរអរគុណដល់ KK Insurance Agency ដែលបានគ្រប់គ្រងប៉ុស្តិ៍ទូរទស្សន៍យើងតាំងពីដើមរហូតមកដល់ពេលនេះជាទីបញ្ចប់នេះទូរទស្សន៍សម្លេងខ្មែរអាមេរិកយើងក៏សូមថ្លែងអំណរអរគុណដល់ដរសម្បត្តិកៅព្រមទាំងដរសម្បត្តិកៅ Dental Office គាត់ក៏បានជួយឧបត្ថម្ភទូរទស្សន៍យើងជាយូរអង្វែងមកដែរជាពិសេសយើងសូមអរគុណដល់ទូរទស្សន៍ជនជាតិនិងប្រិយមិត្តទាំងអស់ដែលតាមដានប៉ុស្តិ៍ទូរទស្សន បាទខ្ញុំបាទសូមស្វាគមន៍អស់លោកស្រីលោកស្រីទូទស្សនិកជនសាជាថ្មីម្ដងទៀតហើយលំដាប់តទៅនេះខ្ញុំសូមអញ្ជើញអស់លោកលោកស្រីប្រិមិត្តតាមដាននៅនីតិកំណាបជាមួយអ្នកគ្រូផណ្ណាដូចតទៅបាទសូមអរគុណខ្ញុំផណ្ណាកឹមបានវិលត្រឡប់មកជួបអស់លោកលោកស្រីអ្នកនាងកញ្ញាសាជាថ្មីម្ដងទៀតនៅរាត្រីនេះនាងខ្ញុំបាននាំយកកំណាបមួយអត្ថបទដែលមានចំណងជើងថាកសិករដែលសម្បំរឹកកសិករដែលសម្បំរឹកនិពន្ធដោយលោកស៊ីសាឡែនលោកស៊ីសាឡែនបានសរសេររៀបរាប់ថាតាំងពីដូនតាមកកសិករធ្វើស្រែភ្ជួររាស់ដោយប្រើគោក្របីដកស្ទូងនិងច្រូតស្រូវដើម្បីយកភោគផលដោយប្រើកម្លាំងខ្លួនឯងប៉ុន្តែកសិករខ្លះក្នុងសម័យឥឡូវធ្វើស្រែមិនបាច់មានគោក្របីនិងកម្លាំងខ្លួនឯងនាំតែប្រើពេលយូរគឺគ្រាន់តែសុំលុយពីបងប្អូនពីបរទេសគឺរហ័ស
ឆាប់បានភោគផលនាងខ្ញុំនឹងសូមកំណាបនេះជាបទប្រំមកិតជូនដល់ទូរទស្សនិកជនស្ដាប់កំសាន្តអ្នកស្រែស្កលខ្លួនច្បាំងតែងប្រទៀងជួមទ្រាំធន់ម៉ាសិនអើយមានគ្រប់ធនខ្ញុំអរគុណអើយពីស្លាប់ស្ដីកាំងសកលអើយពីដូនតាកັບចំកាភួររងដីប្រើសັດអើយកោក្របីមានបាយឆៃក្រុមអាត្មាចំចំអើយកូនបានធំត្រូវសំណុំមានប្រាជ្ញារៀនដល់លើយថ្នាក់អាចារ្យគ្រូមេបាចេះគោរពតុនបានអើយដោយកំឡាំងមានកំបាំងចាយទល់ទុបធូរៈអើយមានថ្ងៃយប់គាត់ប្រសពមើលដងកូនបានកាំងសកលអើយថ្មីសម័យមានតែដៃជើងនឹងប្រានភួរស្រែដឹកប្រើឡានដឹកស្រូវបានតន់ហាងរតីតឿនញាតិអើយនៅស្រុកក្រៅថាកូនចៅក្រគ្មានដីគ្មានប្រាក់ងើយមកចំណីកោក្របីលក់ចាយអង្គសូមជួយអើយជាបន្តទិញកោយួនកំកន់តង់កន្តើយសូមស្រណង់ប្លង់ថ្មីនេះងើយផ្ដល់សង្ឃឹមធ្វើស្រែមិនបាច់ស្ទូងព្រោះមួយប្រងស្រូវទាល់ធ្នឹមសង់ផ្ទះអើយខ្ពងស្គីស្គឹមមុខញញឹមអើយគប់វាស្នាបែបនេះអើយប្រើពេលតិចបានសម្រេចអង្គបញ្ហាកូនចៅអើយកើនបញ្ញាក្រុមគ្រួសារជួបមង្គលសំណើយគួខន្តីខ្សែក្របីកូនង្គលបងបងអើយទាំងងងល់ខ្ជិលអំពលលើយថែឲ្យស្មៅចង់ទុកអើយពេលទុំណេក្រាន់ដើជ្រេជួញសោកសៅចាំងទុំមើលលោកប្រដៅគេមិនខ្លៅដូចចាំងឡើយម្ដងមកកាលើយមានគំនិតតែនៅល្ងិតមិនឡើងត្រើយពេលលុយអើយទទួលហើយកម្មដែរកើយតាមលងភ្លៀមចា៎នាងខ្ញុំសូមអរគុណដល់លោកបណ្ឌិតកែសម្បត្តិដែលបានផ្ញើកំណាបដ៏ល្អនេះមកឲ្យនាងខ្ញុំសូត្រនៅទីកំណាបជាមួយនាងខ្ញុំនៅពេលនេះចប់តែប៉ុណ្ណេះសូមអរគុណនិងសូមជម្រាបលា